បាទណាស់មក6ហើយសំឡាយ1កែប្រព័ន្ធសំឡេងរួចរាល់ទាំង3ជាន់នៅសល់តែសំណើមកម្ដៅអត់ទាន់អត់ទាន់ធ្លាក់សំណើម29 30កម្ដៅសំណើម77 67យើងនឹងរៀបចំប្រព័ន្ធទឹកបានធ្លាក់ចុះជប់ស្មានណាហេឡូហៀហៀផ្ទះហើយហៀសັດចូលពេញផ្ទះហើយម្ចាស់ផ្ទះកំពុងមើលឡាយហ៎មើលឡាយកូនចៃធ្វើការរួចរាល់ហើយតិចទៀតចូលមើលខាងលើតិចចង់ដឹងមានសត្វប៉ុន្មានចូលមកលើកដៃចូលក្នុងហ្មងលើកចូលកាត់អត់រៀបចំតិចទៀតខ្ញុំនាំចូលមើលសត្វខាងលើហៀខ្ញុំរៀបប្រព័ន្ធសំឡេងហៅសត្វហើយខាងលើដបូល3ហើយខ្ញុំកំពុងនិយាយជាមួយចាស់ផ្ទះចាស់ផ្ទះគាត់មើលដែរឥឡូវខ្ញុំនាំចាស់ផ្ទះទៅមើលសត្វខាងលើតិចពួតហល់ហើយ 100% សំឡេងគឺល្អចាក់3ជាន់នេះជាន់ក្រោមដែលយកទៅទឹកកាយហើយគាត់ចាក់ហើយមានសត្វហោះចុះមក3ក្បាលមិញកំពុងចាប់ប្រឡេងចូលបីក្បាលតាន់សម្បត្តិការសម្បុកទេដោយសារតែយើងតាន់ហើយចាប់ពីហើយប្រឡេងអញ្ចឹងស្អែកយើងចាប់បានសម្បត្តិដាក់សម្បុកទីទៀតខ្ញុំនំទៅមើលសាច់ខាងលើបាទយើងមើលទៅលើដើរឡើងបាទសត្វមួយទៀតដើម្បីឲ្យមើលសត្វថាសំឡេងដែលទៅកែហើយហើយផ្ទះដែលអត់ទៅមានសត្វហើយយើងកែស្រួលហើយតើវាមានប្រសិទ្ធភាពប៉ុណ្ណាព្រោះផ្ទះនេះយើងកែហើយ3ថ្ងៃហើយហើយយើងកែដោយចិត្តចង់កែដោយយើងចិត្តទុកដាក់យើងកែដោយខ្លួនឯងមិនប្រើកូនចៅទេធ្វើដោយខ្លួនឯងអីបាទទៀតខ្ញុំនាំឡើងទៅមើលខាងលើដល់យកសត្វដេកអស់ហើយឥឡូវវាយើងចាក់ទៀងសត្វបានច្រើនមកដេកនៅអូខេបាទនេះគឺសត្វបន្ទាប់ពីធ្វើការកែសម្រួលឲ្យសត្វចូលជាន់លើទេនេះគឺជាន់ក្រោមបងប្អូនមើលសัตว์បាទ
ัดในจอนคอขนมหมาพองบูนคนบูนนี่สัตว์ประหายกี่โตประโยชน์ว่าบ่านี่สัตว์เตียดบอกโอนมือบ่าเนี่ยสัตว์ยำตะปิดกายหายเตียดไม่ยังไงเด็กยังไงโยสัตว์ไม่มาได้เชิญบอกโอนมือจ้ะนี่ต้องไปมาจับเตี้ยตัวก่อนដឹងដែរសំខាន់ចាស់ផ្ទះគាត់ដឹងថាតើផ្ទះគាត់ដំបូងឡើយមានសត្វប្រមាណបាទហើយថ្ងៃនេះជាថ្ងៃទី3ដែលយើងបានបញ្ចប់ការកែលម្អនៃនៅប្រព័ន្ធសំណើមណ្ដៅមិនទាន់ត្រូវហើយបងប្អូនមើលចុះសត្វនេះបាទប្រហែលជាចូល500ក្បាលហើយនៅក្នុងផ្ទះនេះដែលយើងអាចហៅសត្វថ្មីមកបានបាទឥឡូវខ្ញុំនាំបងប្អូនឡើងទៅមួយជាន់ទៀតនេះមកតាក់បងប្អូននេះតាក់បាទមិនឲ្យអតិជនដែលចំណាយលុយជាមួយនឹងការកើតផ្ទះមួយក្រុមការងារយើងខកម្ដងឯងបាទបងនេះជាន់ទី2បងប្អូនមើលនេះជាន់ទី2វិជ្ជាជីវៈពិតប្រកបគឺបាទលោកបងប្អូនឃើញសត្វម្ចាស់ផ្ទះគាត់ដែរឃើញសត្វច្រើននេះបាទទីទៀតយើងកែសម្មូលឡៃនេះឲ្យគាត់ដើម្បីដាក់សត្វទៀតស្មានហ្នឹងសត្វនឹងមានមកចូលទៀតណាបាទផ្ទះគាត់2ជាន់ហើយយើងកែដាក់3ជាន់នេះថាយើងអាចមានសមត្ថភាពក្នុងការយកសត្វបានច្រើនច្រើនណាបងប្អូនមើលបាទតែឲ្យស្ទើរច្រើនបាទតែថាយុបពេកយើងអត់ហ៊ានឡាយយូរទេទុកឲ្យសត្វដេកព្រោះសត្វអត់បានដេកពីរបីថ្ងៃហើយដូចថាយើងរំខានកម្មណាបងប្អូនមើលបាទជាកម្មយើងមានមោទនភាពហើយយើងកែផ្ទះនេះមួយបានជោគជ័យមើលចុះសត្វជុំវិញខ្លួនមក 100% ជោគជ័យលឿនបំផុតយើងមិនមានអីសង្ហាយទេតែចង់ប្រាប់ថាផ្ទះនេះកែរួចហើយពាន់ទម្លេងនេះទាំងពីរជាន់ជក់ចិត្តបងប្អូនជក់ចិត្តមកទៅថាយកទៅភ្លឺតំបន់នេះស្ថិតតែជាកន្លែងដែលសម្បូរសត្វមានផ្ទះសត្វច្រើនហើយប៉ុន្តែដោយសារផ្ទះគាត់ចាស់ប្រព័ន្ធទំនេរក៏ល្អក្តាររបស់គាត់ក៏ល្អគាត់អាចចាក់ទាញសត្វថ្មីមកនៅផ្ទះគាត់បានតែឥឡូវយើងយកសត្វថ្មីមកនៅច្រើនគឺមើលសត្វថ្មីសត្វចាស់មកនៅមួយ
សពគ្រប់ហើយនៅខាងក្រោមនេះយើងមិនទាន់មានកន្លែងកូនហើយទេបានចង់មកបាន3 4ក្បាលដែរតែផ្ទះថ្មីជាន់នេះគឺផ្ទះថ្មីកន្លែងថ្មីអូខេសម្រាប់ទ្វារដី11 Hello Hello តកែតេឡាកូនចៅរត់ចោលអស់ហើយនៅសល់តែមេនៅជាប់ឈួត live Facebook នេះ live Facebook លេងហត់ពេក3ថ្ងៃហើយខំប្រឹងទាំងយប់ទាំងថ្ងៃខ្លាចចាស់ផ្ទះជេរទាំងដាច់បាយទៀតបាត់ចាស់ផ្ទះបាត់ចាស់ផ្ទះទៅណាបងប្អូនណាចង់មើលជាកម្មទៀតទេសួស្តីបងធំបងធំសួស្តីបានមើលជាកម្មទេចង់មើលជាកម្មទៀតទេឃើញណាចង់មើលទៀតទេប្រហែលជាមិនអាចចូលឲ្យមើលបានទៀតទេអាចស្អែកចង់មើលទៀតខមមិនមកនាំចូលមើលស្អែកថ្ងៃនេះច្រើនជាងគេបំផុតយប់ទី1ដែលយើងមកកែមានប្រហែលជា40ក្បាលទេហើយយប់ទី2ចាប់ផ្ដើមកែសម្មូលហើយយើងអត់ទាន់ប្រើសំឡេងពិសេសមានប្រហែលជាជាង100ក្បាលជាងចម្លៃតែយប់នេះពេញផ្ទះតែម្ដងពេញផ្ទះដោយសារតែយើងបានធ្វើកដារសបុកថែមអូមានមិត្តភក្តិពូផឹកទៀតអឺផឹកទៅចម្លៃអើយចម្លៃឯងនៅសំឡូតមកឯងទៅផឹកមិនចាំមើលស្អែកទៀតស្អែកយើងនឹងនាំបងប្អូនមើលក្នុងផ្ទះទៀតមើល live យើងអាច live ពេលផឹកក៏បានគាត់ថាពេលផឹកវាអត់មានសត្វទេពេលផឹកផឹកឡើងសត្វចេញទៅហូចចំណៃអស់ហើយសត្វច្រើនបំផុតនឹងគឺពេលយប់ពេលយប់ស្មាននេះគឺវាត្រឡប់មកដេកវិញពេលត្រឡប់មកដេកវិញហើយយើងអាចចូលមើលពេលយប់ប៉ុន្តែយើងអត់ចូលយូរទេកាលណាចូលយូរយើងខ្លាចរំខានទៅសត្វវាអត់សប្បាយចិត្តវាអន់ចិត្តវារត់ទៅឯផ្ទះគេផ្សេងតែមិនងាយទេមិនងាយទេមិនងាយទៅណាចូលកណ្ដាប់ដៃក្រុមការងារយើងឲ្យអត់អាចទៅណាបានទេតូយើងយើងអត់មាននេះអំភ្លីយើងនេះឯជាងតូយើងយើងធ្វើក៏អត់ច្រើនទេអត់ស្មុគស្មាញទេហេវ៉ា
នេះមេតិចកម្មមេតិចកម្មមេតិចកម្មណៃអីចឹងចាំទៅមកខ្ញុំហ៎អស្មានេះចង់ឲ្យមើលខាងក្រៅតិចតែវាងឹតអស់ហើយខាងក្រៅមើលអីមិនឃើញទេនេះឲ្យមើលខាងក្រៅនេះជាផ្ទះដែលយើងចូលមិញផ្ទះនេះនេះផ្ទះនេះចូលមើលសត្វច្រើនមិញនេះផ្ទះនេះបាទ3ជាន់នេះផ្ទះមួយខ្ពស់នេះក៏ផ្ទះសត្វដែរតំបន់នេះសិតទៅផ្ទះសត្វហើយមួយជួរនេះមានប្រហែល1 2 3 4 5 6 7ផ្ទះទៅផ្ទះយើងកែ8ផ្ទះទៅណោះ2ទៀត10ផ្ទះនៅខាងនោះ1ទៀត11នេះឥឡូវពោះនេះ12នៅខាងនោះឆ្ងាយឆ្ងាយយើងនឹងទៀតអញ្ចឹងជាង10ផ្ទះគាត់មកជុំវិញខ្លួនមកងាកឃើញតែអត់បញ្ហាសម្រាប់យើងអត់បញ្ហាអូខេដល់ម៉ោងត្រូវទៅផ្ទះវិញហើយទៅរកបាយទឹកមួយកូនចៅទីសិនស្អែកបន្តការងារទៀតហើយបើសិនជាទទួលបានការសែច្រើន like ច្រើន like ចូលផ្ទះសัตว์ឲ្យមើលម្ដងទៀតសួស្ដីបងស៊ីតិតបងមកស្រុកខ្មែរឯណាបងយកលុយមកច្រើនមកធ្វើផ្ទះសัตว์ស៊ីចាស់បងស៊ីចាស់អូប៉ាប៉ាចូលមើលទៀតប៉ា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 ចូលមើលកូន live Facebook អត់ឃើញចាស់ផ្ទះតាណាបាត់ហើយចាស់ផ្ទះចាស់ផ្ទះមិញមើលខ្ញុំ live មើលចាស់ផ្ទះសិន03 03 thank you 03អេចាស់ផ្ទះនៅមើលតើមិនដែរហៀហៀប៉ុណ្ណឹងពេញចិត្តនៅហៀបើអត់ពេញចិត្តធ្វើថែមទៀតហៀអត់ពេញចិត្តថែមទៀតថែមលុយអូខេបងមកស្រុកខ្មែរកុំភ្លេចខលហៅខ្ញុំទៅផឹកកាហ្វេមកកៅផងអូខេដូចជាមិនមានអីទៀតទេយើងអាចរៀបចំអីវ៉ាន់ទៅផ្ទះបានហើយអូសុំមួយទឹកនេះតិចសិនចាំទៅផ្ទះក្បាលទៅស៊ីម៉ង់ក្បាលនេះដៃខ្លួននេះសមុខនេះដូចប្រែតប្រែតធ្វើជាកម្មស្អុយទៅអាចជាកម្មគាត់អាចជាកម្មមានតម្លៃណាអាចជាកម្ម1គីឡូ72ដុល្លារអូខេសុំលាប៉ុណ្ណឹងស្អែកឡាយឲ្យមើលទៀតសុំមួយទឹកមួយទឹកតិចទឹកហើយទៅផ្ទះបាយបាយ